ម្ដែងឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីជាបន្តទៅទៀតនេះសូមក្រុមជ័យលោកលោកស្រីអ្នកកញ្ញាទស្សនានៅវគ្គបញ្ចប់កម្មវិធីយុទ្ធសកលនេះខ្ញុំនឹងបន្តកិច្ចសម្ភារជាមួយនឹងលោករ៉េតសុផរិតជាបន្តទៀតប៉ុន្តែនៅពេលនេះក៏សូមអនុញ្ញាតជម្រាបជូនដល់លោកអ្នកនាងផងដែរកម្មវិធីយុទ្ធសកលឧបត្ថម្ភឡើងដោយសាលារៀនសវណ្ណភូមិសាលារៀនសវណ្ណភូមិផ្ដល់ជូនថ្នាក់ជំនាញទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមលោកលោកស្រីអ្នកនាងកញ្ញាទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ015 838 015សម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីចា៎អញ្ចឹងជាបន្តទៅទៀតនេះនាងខ្ញុំសូមអនុញ្ញាតធ្វើកិច្ចសម្ភារជាមួយនឹងលោករ៉េតសុផារ៉ាត់លោកគឺជានាយកប្រតិបត្តិក្រុមហ៊ុនជើងសារធានារ៉ាប់រងអេលីត Insurance Cambodia PLC ចា៎អញ្ចឹងជាបន្តទៅទៀតនេះក៏សូមក្រុមជើងលោកនាងទស្សនានៅវគ្គបញ្ចប់ដោយតទៅសូមក្រុមជើងចា៎ផារ៉ាត់ឥឡូវយើងបន្តទៀតដល់ណាបាទបងថ្ងៃមិញនឹងស្ដាប់ទៅជក់ចិត្តណាអមឥឡូវអញ្ចេះមុននឹងវិភាសាបន្តហ្នឹងក៏សូមកោតសរសើរដែរដល់យុវជនសម័យដែលចូលប៉ុន្តែមែនសូមសរសើរហ្មងណាចាចំណេះដឹងបានល្អហ្នឹងហើយអញ្ចឹងយើងចេះតែខិតខំព្រោះថាធនធានមនុស្សយើងពីមួយថ្ងៃទៅមួយថ្ងៃចេះតែរីកចម្រើនណាណាចាអញ្ចឹងអ្វីដែលអាចនិយាយបានពេលនេះក៏សភារដ្ឋបានឆ្លងកាត់ការសិក្សាបានច្រើនហើយយើងមានសាលារៀនមានឯកគ្រប់គ្រាន់អញ្ចឹងទៀតណាហ្នឹងហើយខ្លាចជាអ្នកច្បាប់មួយដ៏ល្អណាបាទអរគុណហ្នឹងហើយអញ្ចឹងឥឡូវយើងមិញនេះយើងមិនលើកឡើងពាក់ព័ន្ធទៅនឹងវិស័យធានារ៉ាប់រងនៅកម្ពុជាណោះចាអញ្ចឹងការវិវត្តហ្នឹងតាំងពីចាប់ផ្ដើមមកដល់ពេលនេះឃើញថាមានទំហំហ្នឹងកាន់តែធំធេងហើយឥឡូវយើងគួរតែរៀបរាប់ពីអត្ថប្រយោជន៍ម្ដងណាបាទចាព្រោះធម្មតាប្រសិនបើមិនមានអត្ថប្រយោជន៍ល្អទេយើងចាំបាច់បកកើតទៅអីណាទៅហើយបងហ្នឹងហើយអញ្ចឹងអត្ថប្រយោជន៍ហ្នឹងវាមានទំហំប៉ុណ្ណាទៅយើងសូមសុភារិទ្ធជួយលោកអ្នកចាបាទអរគុណបងម្ដងទៀតចំពោះឱកាសបាទក្នុងការពិសានិងការចែករំលែកនៅចំណេះដឹងខាងធានារ៉ាប់រងនេះបានជាការពិតណាស់ដូចបងលើកឡើងអញ្ចឹងវាអត់មានអត្ថប្រយោជន៍អីទេតើគេទិញដើម្បីអ្វីបាទហើយរដ្ឋាភិបាលយើងអនុញ្ញាតឲ្យបងកើតអនុញ្ញាតឲ្យទៅអីបានជួយជ្រោមជ្រែងដល់វិស័យនេះឲ្យកាន់តែឡើងធ្វើអ្វីគឺមានមូលហេតុរបស់វាហើយបាទកត្តាសំខាន់មុននឹងចូលដល់អត្ថប្រយោជន៍ខ្ញុំចង់ទាញអស់លោកប្រជាពលរដ្ឋទាំងអស់ឲ្យយល់ថាទិញធានារ៉ងគឺជាការការពារផ្នែកហិរញ្ញវត្ថុបាទការពារផ្នែកហិរញ្ញវត្ថុដែលអាចនឹងកើតហានិភ័យទៅលើអ្វីដែលយើងដាក់ធានានោះឯងឧទាហរណ៍ថាផ្ទះសម្បែងយើងត្រូវអគ្គិភ័យឆេះអស់បាទឬក៏ត្រូវចោលគាស់លួចអវ៉ាន់បាទឬក៏ត្រូវទឹកលិចបាទរថយន្តដែលជាទីស្រឡាញ់របស់យើងបាទជួនកាលយើងសន្សំលុយសំអីដើម្បីទិញឡានល្អមួយក្នុងក្តីស្រមៃរបស់យើងណាជួនកាលទៅជិះទៅបុកប៉ះពីអីមួយទៅបាទដោយបាត់ហេតុណាមួយទៅដែលធ្វើឲ្យរបស់ដែលយើងស្រឡាញ់នោះវាខូចខាតបាទហ្នឹងគឺជាអ្វីដែលធានារ៉ងអាចជួយលោកអ្នកបានហើយបាទហ្នឹងហើយបាទគឺការពីហេរ៉ាញ់វត្ថុនឹងឯងពេលណាដែលខូចខាតហើយយើងមិនត្រូវការលុយដើម្បីទៅជួសជុលវាអញ្ចឹងហ៎បងបាទអញ្ចឹងគឺជាភារៈរបស់ធានារ៉ងអាចជួយបានអញ្ចឹងពេលណាដែលយើងទិញធានារ៉ងពីក្រុមហ៊ុនធានារ៉ងមានន័យថាយើងបាន transfer យើងបានបង្វិលការផ្លាស់ប្ដូរហ្នឹងបង្វិលអាហានុភ័យដែលយើងបារម្ភហ្នឹងដែលយើងកង្វល់ហ្នឹងទៅឲ្យក្រុមហ៊ុនធានារ៉ងជាអ្នកទទួលខុសត្រូវបាទអញ្ចឹងពេលណាដែលយើងទិញធានារ៉ងយើងបង់លុយធានារ៉ងហើយអ្វីដែលយើងទទួលបានគឺយើងទទួលបានភាពជឿជាក់ភាពទំនុកចិត្តនៅពេលដែលជួបហានុភ័យកើតឡើងសង្ឃឹមថាក្រុមហ៊ុនធានារ៉ងគាត់នឹងធ្វើការតបស្នងមកយើងវិញនៅអ្វីដែលបាត់បង់នោះឯងបាទដោយឡែកអត្ថប្រយោជន៍ដែលសំខាន់របស់ធានារ៉ងខ្ញុំនិយាយជាទូទៅដើម្បីងាយស្រួលស្ដាប់បាទងាយយល់បាទគឺមាន3សំខាន់សំខាន់បាទទី1គឺអត្ថប្រយោជន៍ទៅលើមកដល់អ្នកដែលទិញទៅលើបុគ្គលម្នាក់ម្នាក់បាទជាពលរដ្ឋអ្នកម្នាក់ដែលទិញធានារ៉ងទី2អត្ថប្រយោជន៍ផ្ដល់ទៅម្ចាស់អាជីវកម្មឬក៏អ្នកដែលធ្វើជំនួញបាទទី3ដែលសំខាន់ជាងគេនោះគឺទៅដល់សង្គមទាំងមូលតែម្ដងបាទអញ្ចឹងខ្ញុំចូលទៅ detail មួយមួយបងបាទលំអិតឲ្យបានកាន់តែច្បាស់ណាកាន់តែច្បាស់តាអត្ថប្រយោជន៍ទាំងនោះវាមានអីខ្លះបាទ
ចំពោះបុគ្គលមួយមួយដែលបានទិញធានារ៉ងដូចជាធានារ៉ងទៅលើអាយុជីវិតធានារ៉ងទៅលើគ្រោះថ្នាក់បុគ្គលឬក៏ទៅលើរថយន្តក្តីឬទ្រព្យសម្បត្តិក្តីហ្នឹងពេលណាដែលមានហានិភ័យកើតឡើងដូចខ្ញុំបានលើកឡើងខាងដើមហ្នឹងគឺមានធានារ៉ងគេនឹងតបស្នងវិញនៅអ្វីដែលបាត់បង់នោះឯងបាទមួយទៀតគឺការពារទៅលើហិរញ្ញវត្ថុរបស់គាត់ស្ថានភាពហិរញ្ញវត្ថុរបស់គាត់ដូចយើងបានលើកឧទាហរណ៍ខាងដើមថាពេលណាដែលយើងចូលគេងពេទ្យដែលអត់មានលុយនៅក្នុងកហោប៉ៅបងបាទអញ្ចឹងវាអស់លុយច្រើនដែរអញ្ចឹងបើសិនយើងមានធានារ៉ាប់រងដើម្បីការពារគាត់គាត់អត់ចាំបាច់ខ្វល់ត្រូវប្រើលុយផ្ទាល់ខ្លួនគាត់ទៀតទេអញ្ចឹងធានារ៉ាប់រងគេអ្នកទទួលរ៉ាប់រងជំនួសឲ្យឧទាហរណ៍ថាឥឡូវភ្លើងឆេះផ្ទះបាទតើគាត់ទៅរកលុយមួយប្រិចភ្នែកដើម្បីទិញផ្ទះថ្មីបានទេមិនងាយបងផ្ទះនេះនឹងបាទតែវាត្រូវការពេលវេលាក្នុងការសន្សំប្រមូលទុនមកដើម្បីទិញផ្ទះថ្មីឡើងឬក៏អាជីវកម្មដូចជាឧទាហរណ៍គាត់បើករោងចក្រកាត់ដេរមួយចោលឧទាហរណ៍បាទអញ្ចឹងគាត់ត្រូវអាជីវកម្មគឺជាប្រភពទុនរបស់គាត់ខ្ញុំបើសិនជាអគីភ័យឆេះអស់ទៅគាត់មិនខាតបងអញ្ចឹងទេបងបាទហើយគាត់រវីគាត់ខំសន្សំគាត់វិនិយោគគាត់ខ្ចីលុយគេដើម្បីប្រកបអាជីវកម្មចុះបើសិនជាហានិភ័យកើតឡើងភ្លើងឆេះអស់លីងតើអ្នកណាទទួលខុសត្រូវហ្នឹងហើយអញ្ចឹងឯងបានធានារ៉ងគឺដើរតួសំខាន់នៅក្នុងការពារហេរ៉ាញ់វត្ថុរបស់គាត់នឹងឲ្យត្រឡប់ដូចដើមវិញបាទហ្នឹងហើយនេះថាសន្សំថវិកាគាត់នឹងកុំឲ្យចាយវាយដោយខុសខ្ទង់ណាបាទនេះចេះយើងសើវទុកឡើងណាឲ្យលុយហ្នឹងវានៅក្នុងកញ្ចក់ហ្នឹងល្អបាទហ្នឹងហើយអញ្ចឹងទៅលើហេរ៉ាញ់វត្ថុហ្នឹងគឺគាត់មិនជាខ្វល់ខ្វាយម៉ានទេពេលណាដែលមានធានារ៉ងការពារគាត់បាទអត្ថប្រយោជន៍ចំពោះម្ចាស់អាជីវកម្មវិញចំពោះពាណិជ្ជករបាទយើងដឹងហើយមានរឿងជាច្រើនដែលកើតឡើងពេលណាដែលយើងហោស៊ីនិយាយពាក្យសាមញ្ញទៅហោស៊ីហ្នឹងមានច្រើនណាគ្រប់គ្រងបុគ្គលិកផងប្រកួតប្រជែងក្នុងទីផ្សារផងធ្វើម៉េចឲ្យក្រុមហ៊ុនមានជីវិតរស់ឡើងអភិវឌ្ឍឡើងខ្ចីគេនេះខ្ចីគេនោះដើម្បីបវលដើម្បីហោស៊ីអញ្ចឹងខ្វល់ខ្វាយច្រើនណាបងហ្នឹងហើយអញ្ចឹងបើគាត់មានទំនៀមប្រងឧទាហរណ៍ថាគាត់មានរោងចក្រដូចខ្ញុំបានលើកឡើងអញ្ចឹងបាទភ្លើងឆេះអស់ទៅមិនត្រឹមតែបងខាតទេចុះចំពោះបុគ្គលិកគាត់មិនអត់ការងារធ្វើអញ្ចឹងហ៎បងបាទអញ្ចឹងទំនៀមប្រងអាចជួយបានច្រើនមែនទែនទៅលើបញ្ហាហ្នឹងទំនៀមប្រងអាចជួយការពាររៃវត្ថុគាត់ធ្វើម៉េចឲ្យត្រឡប់មកដូចដើមវិញហើយបើសិនជាគាត់មានការការពារទៅលើការខាតបង់ពាណិជ្ជកម្មរបស់គាត់ហ្នឹងការអស់ស៊ីរបស់គាត់ហ្នឹងយើងអាចមានទម្រង់នៃការធានារ៉ងរហូតដល់ជួយគេបង់ថ្លៃ salary បាទប្រាក់ខែរបស់បុគ្គលិកទៀតផងបាទពេលណាដែលមានហានិភ័យកើតឡើងដោយសារអគិភ័យជាឧទាហរណ៍បាទបើសិនជាគាត់ទិញបាទអញ្ចឹងទម្រង់នៃការធានាហ្នឹងមានបែបបត់របស់វាច្រើនណាស់ទម្រង់ច្រើនណាស់បាទនៅក្នុងអាជីវកម្មបាទអញ្ចឹងមានន័យថាធានារ៉ងដើរតួសំខាន់ក្នុងការជួយខាងអាជីវម្ចាស់អាជីវកម្មហ្នឹងឲ្យគាត់ឈប់គិតពីកង្វល់អស់ទាំងហ្នឹងទៅគាត់យកពេលវេលាហ្នឹងមកគិតរឿងរស់ស៊ីរបស់គាត់អញ្ចឹងគាត់មានពេលវេលាត្រឹមត្រូវក្នុងការគិតអភិវឌ្ឍអាជីវកម្មរបស់គាត់ឲ្យមានចេរភាពមានការអភិវឌ្ឍដោយកង្វល់មួយចំនួនត្រូវបានធានារ៉ងគាត់បានទទួលខុសត្រូវហើយដែលឧទាហរណ៍ថាបុគ្គលិកគ្រូថ្នាក់ឬក៏គេងពេទ្យគ្រូថ្នាក់ចរាចរណ៍បាក់ដៃបាក់ជើងគាត់មិនមែនថាអត់កង្វល់ទាំងអស់យើងបារម្ភទេក៏ប៉ុន្តែបារម្ភផ្នែកហិរញ្ញវត្ថុទៅលើការព្យាបាលអស់ទៅនោះត្រូវបានធានាអប់រងទទួលខុសត្រូវអស់ទៅហើយហ្នឹងបងបាទហើយមួយទៀតបើសិនជាម្ចាស់អាជីវកម្មឬក្រុមហ៊ុនដែលគាត់មានធានាអប់រងធានាគាត់មានដូចជាធម្មពលមួយតាក់ទាញបុគ្គលិកថ្មីថ្មីឲ្យចង់ធ្វើការជាមួយគាត់ហ្នឹងហើយបងយើងដឹងហើយក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយបុគ្គលិកប្រាក់ខែរបស់គាត់មិនសូវជាខុសគ្នាប៉ុន្មានទេបងក៏ប៉ុន្តែក្រុមហ៊ុនខ្លះគាត់មានទំនាក់ទំនងទិញទំនាក់ទំនងឲ្យបុគ្គលិករបស់គាត់បាទមានន័យថាគាត់
មានការខ្វាយខ្វល់ពីសុខុមាលភាពរបស់បុគ្គលិករបស់គាត់បាទហើយក្រុមហ៊ុនខ្លះក៏នៅមិនទាន់មានតំណែងនៅឡើយបាទអញ្ចឹងបងប្រៀបធៀបទៅបើសិនជាគាត់ចង់តាក់ទាញបុគ្គលិកល្អល្អឲ្យធ្វើការជាមួយគាត់គាត់ថាគាត់ផ្សព្វផ្សាយឬបុគ្គលិកថាមានតំណែងចេះចេះខ្ញុំគិតថាអ្នកដែលទៅ apply ការងារជាមួយក្រុមហ៊ុនគាត់ច្រើនជាងអ្នកដែលអត់មានក្រុមហ៊ុនដែលអត់មាន insurance cover ធានាបានហ្នឹងហើយហើយអត្ថប្រយោជន៍នេះក៏អាចធ្វើឲ្យបុគ្គលិកដែលកំពុងធ្វើការជាមួយគាត់បច្ចុប្បន្នហ្នឹងអ្នកដែលល្អល្អហ្នឹងគាត់នៅតែបន្តធ្វើការជាមួយគាត់ទៀតដោយសារមានអត្ថប្រយោជន៍ធានារ៉ងជាហោហាយយ៉ាងទៅបានហ្នឹងហើយអត្ថប្រយោជន៍សំខាន់ទី3នោះគឺអត្ថប្រយោជន៍ទៅដល់សង្គមទាំងមូលតែម្ដងបាទធ្វើ insurance ធ្វើឲ្យសង្គមមានស្ថិរភាពល្អបាទខ្ញុំលើកឧទាហរណ៍ឧទាហរណ៍ថារោងចក្រដែលមានកម្មករ1000នាក់ធ្វើការបាទប្រសិនបើរោងចក្រនោះគាត់ឧទាហរណ៍ថាមានអគ្គិភ័យកាត់ឡើងបាទគាត់មិនត្រឹមខាត់បងទៅលើអាជីវកម្មរបស់គាត់ទេធ្វើឲ្យកម្មករ1000នាក់នោះអត់ការងារធ្វើបងអញ្ចឹងបើសិនជាអត់មានធានារងគាត់ធានាទេបន្ទុកនឹងប្រកាសជាធ្លាក់មកដល់ម្ចាស់សហគ្រាសនិងសង្គមយើងផ្ទាល់បានរដ្ឋាភិបាលដែលឈឺក្បាលរឿងហ្នឹងហើយបងបាទព្រោះ1000នាក់មិនតិចទេបងអត់ការងារធ្វើបាទហ្នឹងបាទហ្នឹងហើយអញ្ចឹងគឺជាកង្វល់របស់រដ្ឋាភិបាលអញ្ចឹងហើយបើសិនបានធានារងនេះវាដើរតួសំខាន់នៅក្នុងជួយសង្គមឲ្យមានស្ថិរភាពអញ្ចឹងហើយបានយើងឃើញមានវត្តមានរបស់ធានារងរបស់ជាតិយើងបាទបសសបងបាទរបបសន្តិសុខសង្គមបាទដែលធ្វើដែលច្បាប់នេះគឺតម្រូវឲ្យសហគ្រាសទាំងអស់បាទអង្គភាពពាណិជ្ជកម្មឬក៏សហគ្រាសទិញធានារងពីស្ថាប័នរដ្ឋរបស់យើងបសសហ្នឹងដើម្បីការពារសុខសមត្ថកម្មាលភាពរបស់បុគ្គលិកហ្នឹងហើយបាទកម្មករហ្នឹងឯងដែលអញ្ចឹងហើយបានរដ្ឋាភិបាលយល់ថាហ្នឹងគឺជាធានារងគឺសំខាន់អញ្ចឹងបានគាត់ចាប់បង្ខំឲ្យអ្នកទាំងអស់នោះទិញធានារងដើម្បីការពារហានិភ័យដែលអាចកើតមានឡើងនឹងឯងបាទហើយឧទាហរណ៍ជាទូទៅមួយទៀតឧទាហរណ៍ថារថយន្តដែលមិនមានធានារងទេគាត់បានទៅបង្កគ្រោះថ្នាក់ទៅដល់ជនទី3ដែលធ្វើឲ្យបាក់ឈឺវិញចឹងទៅឬក៏បាត់បង់ជីវិតចឹងទៅបាទចុះឧទាហរណ៍ថាម្ចាស់រថយន្តអ្នកបង្កហេតុហ្នឹងគាត់រត់បាត់ទៅតើអ្នកណាគេដែលទទួលខុសត្រូវលើជនរងគ្រោះឃើញទេបងបើសិនបើអត់មានធានារងទេបន្ទុកហ្នឹងវាមិនធ្លាក់ទៅលើរដ្ឋាភិបាលរបស់យើងចឹងទេបងបាទត្រូវព្យាបាលគាត់ឬក៏ជួយរួមចំណែកអីផ្សេងផ្សេងហោហែងទៅអញ្ចឹងហើយបានប្រទេសមួយចំនួនគេដាក់ផ្នែកខ្លះនៃការធានារ៉ាប់រងជា compulsory មានន័យថាត្រូវតែទិញបាទត្រូវតែទិញអត់មិនបានបាទដើម្បីការពារផលប្រយោជន៍ជនរងគ្រោះនឹងឯងបងបាទអញ្ចឹងហើយបាទខ្ញុំអះអាងថាធានារ៉ាប់រងគឺផ្ដល់ប្រយោជន៍សំខាន់នៅក្នុងសង្គមធ្វើឲ្យស្ថិរភាពសង្គមនឹងមានស្ថិរភាពល្អបន្ទាប់ពីមានហានិភ័យកើតឡើងហ្នឹងបាទចាមានន័យថាប្រសិនបើយើងមានធានារ៉ាប់រងបើន័យថាយើងមានសម្អាងមួយដ៏ធំណាស់អញ្ចឹងហើយបានជានៅប្រទេសមួយចំនួនដាក់បញ្ចូលទៅលើផ្លូវច្បាប់តែម្ដងចែកនៅផ្លូវច្បាប់ហើយតែមាននៅច្បាប់ហើយដាច់ខាត់ចាប់បង្ខំហើយបាទដូចលើកឡើងបោះសសហ្នឹងបាទរបបសន្តិសុខសង្គមហ្នឹងបាទដែលរដ្ឋាភិបាលយើងខំប្រឹងប្រែងខ្លាំងដែរដើម្បីដាក់ផ្នែកធានារ៉ាប់រងមួយនេះឲ្យទៅជាតាមច្បាប់តែម្ដងបាទចាហើយឥឡូវហ្នឹងបងប្អូនកម្មកររោងចក្រយើងលោកល្អមែនទែនតាំងពីប្រាក់បៀវត្សរ៍របស់គាត់តាំងពីការរស់នៅរបស់គាត់ហ្នឹងហើយមួយវិញទៀតប្រសិនបើគាត់មានបញ្ហាអ្វីកើតឡើងគឺមានបសសហ្នឹងគឺជាអ្នក
ចូលរួមជួយដល់គាត់ហ្នឹងហើយតាក់ទងទៅលើខាងហេរ៉ាវត្ថុណាសំខាន់ណាស់ណាទៅលើរឿងហ្នឹងចាបញ្ហាធានារ៉ាប់រងអញ្ចឹងហើយបានឥឡូវនេះយើងដឹងថាក្រុមហ៊ុនធានារ៉ាប់រងនៅកម្ពុជាមានច្រើនដែលហេតុថាពីមួយថ្ងៃទៅមួយថ្ងៃយើងកាន់តែមានការយល់ដឹងហើយក៏នៅក្នុងហ្នឹងក៏យើងមានក្រុមហ៊ុនជើងសារធានារ៉ាប់រងដែលមានក្រុមហ៊ុន Elite Insurance Broker ណាចាដែលជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនដទៃទៀតបាននឹងកំពុងប្រតិបត្តិការឥឡូវមុននឹងឈានចូលទៅដល់កិច្ចការផ្សេងទៀតបងសូមអនុញ្ញាតសួរទៅសុផារតថានិយាយដល់ហើយសម្រាប់តែក្រុមហ៊ុនជើងសាររបស់អូនចាស់ណាតាមសប្ដាហ៍នេះកំពុងតែប្រតិបត្តិការនឹងតាមដំណើរការបានប៉ុណ្ណេះហើយបាទក្រុមហ៊ុនជើងសាររៀបរង Elite Insurance Broker ត្រូវបានផ្ដល់អញ្ញាតបានពីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដើម្បីប្រកបអាជីវកម្មធានារ៉ាប់រងនៅក្នុងប្រទេសកម្ពុជាយើងនេះហើយដោយឡែកយើងបានមានអតិថិជនគាំទ្រយើងជាច្រើនដោយសារពួកយើងជាអ្នកមានបទពិសោធន៍នៅក្នុងវិស័យធានារ៉ាប់រងនេះយូរឆ្នាំមកហើយដែលអាចនិយាយថាច្រើនជាង10ឆ្នាំទៅទៀតហ្នឹងបងបាទហើយពួកយើងមានការឆ្លងកាត់ការសិក្សាការរៀនសូត្របទពិសោធន៍ច្រើនមែនទែនរហូតដល់យើងមានសញ្ញាបត្រផ្នែកធានារ៉ាប់រងនេះពីសាលាបរទេសទៀតបងបាទជាពីចក្រភពអង់គ្លេសនោះបាទបាទដែលជាសញ្ញាបត្រមួយដែលទទួលស្គាល់ទូទាំងពិភពលោកបាទដែលវាមានភាពទូលំទូលាយបាទអញ្ចឹងមានន័យថារាល់ការប្រឹក្សារបស់ពួកយើងទៅអតិថិជនយើងផ្ដោតទៅលើបទពិសោធន៍និងចំណេះដឹងរបស់យើងបាទហើយក្រុមហ៊ុនយើងក៏ផ្ដោតទៅលើចំណុចសំខាន់មួយចំនួនដូចជាផ្ដោតទៅលើអតិថិជនយើងសិក្សាពីអតិថិជនឲ្យស្គាល់ពីតម្រូវការចាំបាច់នៃការត្រូវការធានារ៉ាប់រងកម្រិតណាយើងផ្ដល់យោបល់ឬក៏យើងស្ដាប់ការរៀបរាប់របស់គាត់ដើម្បីស្វែងយល់ថាអ្វីដែលជាតម្រូវការពិតប្រាកដមួយបាទហើយយើងមានភាពស្មោះត្រង់នៅក្នុងធ្វើការជាមួយពួកគាត់បាទព្រោះមិនមែនជាការលេងសើចទេព្រោះការធ្វើ business insurance នេះគឺដាក់ចិត្តដាក់បេះដូងទៅធ្វើបងអញ្ចឹងពេលណាដែលយើងធ្វើអ្វីមួយហើយមិនត្រឹមត្រូវប្រកាសជាបាត់ភាពជាទុកចិត្តពីអតិជនហើយអញ្ចឹងការស្មោះត្រង់នេះគឺសំខាន់មែនទែននៅក្នុងប្រកបការងារ business ជាពិសេសនៅក្នុងវិស័យធានារ៉ាប់រងមួយនេះបាទចាមួយទៀតយើងធ្វើអ្វីមួយប្រកបដោយវិជ្ជាជីវៈរបស់យើងដោយសារផ្នែកធានារ៉ាប់រងមួយនេះគឺមិនមែនជាប្រធានបទមួយងាយស្រួលយល់ទេបងគឺវាត្រូវការពេលវេលានិងការស្វែងយល់វាជាច្រើនបើមិនដូច្នេះយើងអត់មានបទពិសោធន៍និងចំណេះដឹងខាងផ្នែកមួយនេះទេវាអាចមានភាពលំបាកក្នុងការធ្វើការសម្រេចចិត្តរបស់អតិថិជនអញ្ចឹងហើយបានយើងប្រើប្រាស់វិជ្ជាជីវៈរបស់យើងដើម្បីប្រឹក្សាធ្វើម៉េចឲ្យការសម្រេចចិត្តចុងក្រោយរបស់អតិថិជនរបស់យើងមានប្រសិទ្ធភាពខ្ពស់មិនខ្ជះខ្ជាយពេលវេលាមិនខ្ជះខ្ជាយប្រាក់កាក់របស់គាត់ហើយត្រូវនឹងអ្វីដែលគាត់ចង់បានតែម្ដងយើងមានការបដិញ្ញាខ្ពស់បាទបដិញ្ញាខ្ពស់យ៉ាងម៉េចគឺយើងឈ្មោះឈ្មោះដើម្បីផលប្រយោជន៍របស់អតិថិជនរបស់យើងធ្វើម៉េចដើម្បីបានដំណោះស្រាយមួយជូនគាត់ប្រកបដោយវិជ្ជាជីវៈរបស់យើងប្រើហ្នឹងហើយនឹងការអ្វីដែលគាត់ទទួលបានហ្នឹងមានប្រសិទ្ធភាពខ្ពស់ក្នុងការទទួលបាននៃការការពារពីក្រុមហ៊ុនធានារ៉ាប់រងបាទការច្នៃប្រឌិតនិងស្វែងរកដំណោះស្រាយបាទអញ្ចឹងធម្មតាពេលណាដែលហានិភ័យកើតឡើងមានការទៀមទាសំណងពីក្រុមហ៊ុនធានារ៉ាប់រងវាមិនជួនកាលករណីទូចទូចវាអត់ចាំបាច់ស្មុគស្មាញងាយស្រួលនឹងការទៀមទាណាបងក៏ប៉ុន្តែបើសិនជាករណីធំដុំខ្លះឬក៏ហានិភ័យនេះវាការខាតបង់ការខូចខាតនេះវាធំអញ្ចឹងវាមានភាពស្មុគស្មាញនៅក្នុងការទៀមទាសំណងបាទអញ្ចឹងយើងដើរតួសំខាន់ក្នុងការជួយសម្របសម្រួលគាត់ធ្វើម៉េចឲ្យការដាក់ទៀមទាសំណងរបស់គាត់នឹងគ្រប់វាពេញលិញលក្ខណៈតាមការចង់បានរបស់ធានារ៉ាប់រងហើយដើម្បីមានភាពងាយស្រួលនឹងឲ្យក្រុមហ៊ុនធានារ៉ាប់រងគាត់ធ្វើការតបស្នងធ្វើការសំណងមកគាត់វិញបានទាន់ពេលវេលា
นึ่งเตตามมาไว้ได้กรมหุ่นเนี่ยร้องบานซอนยาบานบานใหญ่ใหญ่ตัวอยู่ยังจังเอากรมหุ่นเนี่ยรับร้องนั่งอัตติจนนั่งคือกดไอตัวตัวยาบานแต่งสองข้างบานจะให้ตัวตัวยาบานนั่งก็แต่เลิฟเลยฉบับเตี๋ยได้ยังมันจะเป็นสัญญาจมวยเนี่ยให้ขนมนั่งดำใบกับไอเมียนปัญหาในท่าจะหลับฟ้าห้องจังนะจังให้บานที่ยังเตรียมเนี่ยเงี้ยเชิงซาเนี่ยรับร้องบันไทยเตี๋ยนะแต่ประชาชนบางคนเนี่ยยังเชื่อถือต้อนนั่นคือจีเรืองมวยปัจจัยนั้นเป็นในช่วงบันสลับการเรียนเราหรือว่าสภาเตอร์กระทันใจเต้ประชาชนบางเมียนพเนียมวยก็จะการละอ้อได้ได้ให้ทักก้อนเมียนการโยดังในฉบับเสนอรับรองนั่งเชิญจึงยังกรอนแต่บังกำไรเชิงซาบันไทยเต้ในไงยังจอจานเต้ยังไอโยกพเนียนึกมาทุกการเอาเยอะนะจ้าให้พเนียนึกเหมือนเยอะถ้าหากดูเชื่อมโมนิเตอร์มวยนะบางยังเยรวมเต้โดยเชียตีปรักษาตอกลวนมวยมาตีปรักษาพเนียเสนอรับรองตอกลวนมวยขนมพเนียเสนอรับรองจังบองจังอุติฮอธาบองคอลยมเพลียมบองไอตัวตัวบางสิวานังเพลียมในอุติฮอธาปอดอยู่บอลบองอย่างไม่อย่างไม่ปอดเมียนปีบันเนี่ยบองบองอย่างไม่ยังไอปอดปอดเมียนหนึ่งปรักษาบานกรุเปลให้จองบันไทมติกบองยังอัดบานชายลอยยังอัดบานกัดลอยแต่เลดมเตลวิศวะถึงอ่อนนิเตะบ้านมีในทางยังปรึกษาปรึกษาอัดอัดกันได้ไหมอัดยกกำไรเตะบองยังยังสมองตรองเต้คือกรมหุ่นเชียงซาถึงอับร้องคือบ้านกำไรยังยังบ้านกำไรปีกรมหุ่นถึงอับร้องเต้โอ้ยังบ้านปีข้างนอกไหมเนาะเป็นน่าเดาบองสำหรับจัดติงถึงอับร้องปีกรมหุ่นกอมวยมาตามระยะโยมติหอตามระยะกรมพลจึงซาเนี่ยรองบ่าฉันบ้องอัดบานบ้องมันโยมอัดโยกับไหนพี่บ้องแต่เลือกการปรึกษาออกถึงหนึ่งเตะเป็นน่าเดี๋ยวบ้องบ้องลอยตือกรมพลเนี่ยรองคือบานขยมบานกับไหนพี่กรมพลเนี่ยรองนู่นเตะฉันมีในท่าโยมจองบังฮายตัวเด็กชนนั่งจีบรอดดังได้ในขนมไฟฮาอันนี้กรมก็มีนจะล้อมท่ายึงกึดกาบองเดียบรองเนี่ยต่างนี้มีนำไหลกระปุกได้ซะติงตามหรือเยอะกรมวนเชิงซาหรือกับแดงเงียนยังไงคืออัดมีนโดยชนเตมีในท่ายึงบรรบานโยกกำไรบรรเทมแต่เลือกกาบองเดียบรองเตยึงบานกำไรปีกรมวนเดียบรองวินเตเป็นน่าได้เนี่ยต่างนี้บานบองลุยแต่กรมวนเดียบรองบานยังไงนี่คือชีสมนต์ปิดเซได้กรมหุ่นเชิงซาบ่อยเยอะเมียนหายเยอะมันโยกกำไรตะลือการปรึกษาดูเตะบ้างจำหน่อยนั่งรัฐไต้หวันแทมไอการได้จะมาล้อเต้นออกมาท่าเลยกรมหุ่นเทเนียรับรองเอลิทอินซูเรนโบรกเกอร์นั่งคือบ้านนั่งกับปงรัฐบัตรแกให้กรมหุ่นบ่อยเยอะนั่งเนี่ยเงียบบ่อยเยอะนั่งคือยังบันเซอร์จะมาให้ท่ากรมหุ่นเทเนียรับรองนำมวยเธอไอ้จังนะจังเนี่ยไปได้เนี่ยเงียบนั่งบ้านอัดเตะจนม้าโยอัดเตะจนนั่งจูนกรมหุ่นมวยเต้นนู่นกรมหุ่นนู่นคือควาดเจนเนี่ยบังดับไล่เชียงซานนั่งบอกไอ้ใครเนี่ยเงียบเยอะแน่จังรออัดเตะจนดึกอ้อได้กดบ้านบอกพระเจ้ามวยเยอะกดคอมบารอมนะก็คือถ้าบ้านจัดตื่นลีให้มันออกหักวิการเลยให้กอดบ้านกรงคนดอลอ้อได้ดมไหลจัดกอดเตียนนะสวยแต่ไม่บ้องจะลำแต่จ้ะยิงอัดโยกมาไรตีดิบองบ้านมีภาษาจังคือติงตัวหนึ่งติงตามเรียกยังคือมันมีการดมไหลในการบ้องตีแหน่งรองนุเตบ่าตัวอีตัววิ่งเนี่ยต่างอ้อคนนี้นั่งตัวบ้านปรึกษาได้เหมือนกระทลายปีปุ่ยเยอะให้จำนายเป้ไปเลี้ยบองจำนายเป้ไปเลี้ยคือกอดอัดจำใบตัวตัวจมูกกรมพลแถบโรงเตะอุติฮอธายื่นจองเปรียบเทียบดำไล่ปีกรมพลปีตาไปอย่างไม่จังเบอร์เซนจะบองอัดปลาปลาแถบโรงตามระยะเชิงซานแถบโรงบองเถิดจำนายเป้เตะกรมพลแถบโรงนั้นปีอย่างนี้บองบ้านดำใบตัวบ้านแต่ยอมปล่อยเมียนคาแก่พร้อมคางเบย์พร้อมนั่งไงให้ยอมมาดักเลยต้องดำมาเสียบนั่งไงบริษัทจะมองเหมือนบ้านไฟโยปีเหืองแต่เนี่ยพร้อมปีมณ์เต้มองประกอบเชียร์เมียนจันล้อประห้องเชิญนงคาปริบเพียบเหมือนนี่มองแต่สายยังเอามีบอบปีสาวนั่งไงฉันกรมพลเชียงซาบ่อยเยอะคือประดอเสวากรรมใบนั้นเอาอีแตกออกแต่มาน้องยิ่งประมูลปอดเมียนกรมหุ่นตัวเนี่ยโรงแต่งหลายในบองจองปริบเทียบยิ่ง
ដាក់លើតុទាំងអស់គ្នាបាទពយលអត្ថប្រយោជន៍របស់ក្រុមហ៊ុនទាំងអស់នោះហើយបានយើងធ្វើការសន្និដ្ឋានថាតើអត្ថប្រយោជន៍អ្វីខ្លះដែលធានាអ្វីខ្លះដែលមិនធានាជូនបងហើយយើងបានផ្ដល់អនុសាសន៍ថាបាននេះបែបនេះគឺល្អបាននេះបែបនេះគឺមិនល្អអញ្ចឹងណាបងបាទហើយការសម្រេចចិត្តចុងក្រោយគឺនៅតែបងដដែលទេបាទយើងគ្រាន់តែជាអ្នកជួយសម្របសម្រួលជាភ្នាក់ងារឬក៏ជាដូចខ្ញុំបានលើកឡើងគឺប្រឹក្សាទៅអ្នករងផ្ទាល់ខ្លួនរបស់បងតែតែម្ដងបាទជួយអត់ផ្នែកទៅលើផ្លូវច្បាប់ដោយថាបំពេញនីតិវិធីបែបបទអីហ្នឹងគឺខាងយើងហ្នឹងក៏ជាអ្នកបំពេញជូនគាត់ដែរឬមួយក៏ថាអូនគ្រាន់តែជាអ្នកនាំទៅដល់អ្នកក្រុមហ៊ុនផ្ទាល់ក្រុមហ៊ុនធានារ៉ាប់រងផ្ទាល់ឬក៏យ៉ាងម៉េចជាទូទៅយើងតំណាងអតិថិជនតំណាងបងទៅក្រុមហ៊ុនធានារ៉ាប់រងទាំងអស់នោះបាទហ្នឹងហើយហ្នឹងហើយបងបាទបងបងនិយាយក្រានតិចទៅចោះណាលោកនាងសូមអធិស្ឋានមិនថាចង់ជួយជូនលោកអ្នកថាខ្លួនឯងយ៉ាងម៉េចយ៉ាងម៉េចណាធ្លាប់អង្ការដែរបងនៅពេលដែលបងបានបញ្ចប់ជំនាញបងព្រាមហើយអញ្ចឹងមានក្រុមហ៊ុនមួយចំនួនលោកអ្នកថាចេះឥឡូវបើសិនជាអ្នកឯងទៅធ្វើប្រឹក្សាជូនគាត់ជាអ្នកកុងស៊ុលតាំងអញ្ចឹងគាត់នឹងផ្ដល់ថវិកាទៅតាមកម្រៃហ្នឹងអញ្ចឹងហើយមិនហ្នឹងបងស្មានថាដូចអញ្ចឹងថាឲ្យតែគេមកប្រឹក្សាគេគិតតម្លៃបងស្មានថាអញ្ចឹងដែរអូដោយសារតែបងនោះអត់បានទិញធានារ៉ាប់រងអញ្ចឹងឥឡូវហ្នឹងគួរតែគិតឡើងវិញណាគិតការទិញធានារ៉ាប់រងទៅលើអចលនៈទ្រព្យក្តីបើទោះបីថាបងមានតិចតួចក្តីប៉ុន្តែប្រសិនបើយើងមិនសេវអាតិចតួចហ្នឹងទេវានឹងបាត់បង់ផលប្រយោជន៍ធំហ្នឹងមិនចឹងចាហើយជួនណាយើងអាចទិញធានារ៉ាប់រងសម្រាប់កូនចៅយើងរៀនអញ្ចឹងទៅផ្នែកសុខភាពអីអញ្ចឹងណាចាដល់ពេលកូនយើងដល់មហាវិទ្យាល័យយើងមិនបាច់បារម្ភទេមែនទេយើងបានសេវថាវិការហ្នឹងរួចបាទសូមបន្ថែមទីបងនៅប្រទេសអភិវឌ្ឍន៍មួយចំនួនបែកខាងអឺរ៉ុបឬក៏អភិវឌ្ឍន៍មួយចំនួននៅក្នុងអាស៊ីក្តីគេគិតតម្លៃគេឆាចលុយទៅលើការប្រសានេះប៉ុន្តែដោយសារប្រទេសកម្ពុជាយើងដោយសារវិស័យមួយនេះនៅភាពក្មេងខ្ចីនៅឡើយនៅថ្មីនៅឡើយអញ្ចឹងយើងមិនបានគិតដល់ចំណុចនោះទេយើងមិនគិតកម្រៃពីអតិជនទេអញ្ចឹងយើងផ្ដល់សេវាកម្មទាំងអស់នេះគឺដោយមិនគិតថ្លៃចាចំណុចហ្នឹងល្អតែដោយឥឡូវនេះយើងមិនមានការអនុគ្រោះពន្ធអីមួយចំនួនណាហ្នឹងហើយសម្រាប់កម្ពុជាយើងនេះបើសិនជាប្រមុខរដ្ឋាភិបាលលោកមិនឆ្លៀសវេរយើងអាចបានឈានដល់ដំណាក់កាលហ្នឹងឯណាអូនចាហើយទៅមុខទៀតនៅពេលដែលប្រទេសយើងជឿនលឿននោះការគិតពន្ធគិតអីគេគិតបន្ថែមហើយហើយដល់និយាយអញ្ចឹងលោកអ្នកថាអូអញ្ចឹងចាំឲ្យបានជឿនលឿនទៅអីនេះនាំអស់ពន្ធប៉ុន្តែនោះមិនមែនទេពន្ធហ្នឹងគឺជាផ្នែកមួយឯណាបើកាលណាយើងកាន់តែលុយយើងកាន់តែច្រើនទៅពន្ធហ្នឹងក៏ជាចំណែកតូចមួយមិនអស់អីច្រើនដែរក៏ប៉ុន្តែនៅចំណុចមួយទៀតដែលយើងនិយាយថាពន្ធវាមានផលប្រយោជន៍ច្រើនណាស់នឹងលោកអ្នកខាងជំនាញហ្នឹងគឺគាត់ច្បាស់ហើយប៉ុន្តែបងចាប់អារម្មណ៍កូននិយាយពីខាងដើមមកអូនថាគ្រាន់តែថាវិការទទួលបានពីធានារ៉ាប់រងហ្នឹងគឺបានច្រើនណាស់ណាច្រើនអញ្ចឹងមានន័យថារដ្ឋរបស់យើងក៏បានទទួលកម្រៃខាងភាគីធានារ៉ាប់រងក៏បានទទួលនេះគឺជាយុទ្ធសាស្ត្រឈ្នះឈ្នះត្រូវហើយបងអញ្ចឹងការអភិវឌ្ឍនិងការរីចម្រើនលើវិស័យធានារ៉ាប់រងនេះគឺជួយទាំងសង្គមជួយទាំងខ្លួនឯងផ្ទាល់បាទចាអញ្ចឹងឥឡូវហ្នឹងបងបានស្គាល់ក្រុមហ៊ុនភ្នាក់ងារធានារ៉ាប់រងមួយគឺជាក្រុមហ៊ុន Elite Insurance Broker ណាចាឲ្យលោកនេះហ្នឹងគាត់លើថា Elite អញ្ចឹងណាលោកអ្នកគាត់គាត់ថាអូ Elite បរិជនណាអញ្ចឹងទទួលថាអភិជនខ្ពស់ខ្ពស់មែនទេចាំមានន័យថាសូមឲ្យលោកអ្នកតាំងពីលោកអ្នកកម្រិតធម្មតាអញ្ចឹងទៅយើងមានន័យថាយើងមានសិទ្ធមានអីស្មើគ្នាអញ្ចឹងបងថាយើងលើកតម្កើងគាត់ណាឲ្យកាន់តែខ្ពស់ឡើងណាខ្ពស់ទាំងអស់គ្នាចាឈ្មោះល្អណាសត្វអេលីតហ្នឹងចាអញ្ចឹងឥឡូវហ្នឹងយើងដល់ពេលវេលាទៅហើយហើយសុផារិតមានអីបងផ្ញើជូនដល់បងប្អូនយើងបន្តិចទៀតណាមុននឹងយើងបញ្ចប់កម្មវិធីណាបាទចាចាសូមជួយអរបាទដូចជាយើងបានពិភាក្សាខាងដើមមកបានជាចំណេះដឹងជាហូហាយចែករំលែកគ្នាជាហូហាយអញ្ចឹងខ្ញុំអត់មានអីច្រើនទេគ្រាន់តែថាវិស័យនេះប្រងនេះគឺជាវិស័យមួយនៅក្នុងចំណោមវិស័យដទៃទៀតដែលជួយរួមចំណែកអភិវឌ្ឍសង្គមយើងហើយមានអត្ថប្រយោជន៍ដល់បុគ្គលមួយមួយដែលបានទិញបានលាប្រងនេះបាទជាថ្មីម្ដងទៀតខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នជាពិសេសកម្មវិធីយល់ដឹងសកលអរគុណបងបាទដែលឲ្យឱកាសខ្ញុំដែលតំណាងក្រុមហ៊ុន Elite Insurance Broker មានឱកាសក្នុងការវិភាគសានិងចែករំលែកព័ត៌មានពាក់ព័ន្ធនឹងវិស័យទាំងប្រងមួយនេះបាទ
អរគុណច្រើនបងចាចាអរគុណចាបងក៏អរគុណអូនដែរពួកអីថ្ងៃនេះអូនបានចែករំលែកនៅចំណេះដឹងជាពិសេសយើងផ្នែកទៅលើវិស័យធនារ៉ាប់រងនៅកម្ពុជាណាហើយក៏សូមគោរពថ្លែងអំណរគុណដល់លោកប្រធានក្រុមហ៊ុនភ្នាក់ងារធនារ៉ាប់រងដែលបានអនុគ្រោះឲ្យអូនជើញចូលរួមណាហើយលោកអ្នកនាងនេះគឺជានាយករដ្ឋបាលណាមិនមែនជារឿងមួយធម្មតាណាពូកែណាអរគុណណាអូនអញ្ចឹងថ្ងៃក្រោយអូនអាចចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីយើងបានទៀតអប្រកាសណាបងបើសិនជាមានប្រធានបទអ្វីដែលពាក់ព័ន្ធនឹងវិស័យធនាគាររងខ្ញុំអាចជួយចែករំលែកបានទៅតាមចំណេះដឹងរបស់ខ្ញុំព្យាយាមអស់ផលិតភាពដើម្បីចែករំលែកដល់ប្រជាពលរដ្ឋរបស់យើងដើម្បីជាប្រយោជន៍របស់សង្គមទាំងមូលចាព្រោះថាវិស័យធនារ៉ាប់រងនេះគឺធំធេងធំទលាយើងមិនអាចនិយាយតែមួយម៉ោងអស់ទេណាចាច្រើនណាស់មានលម្អិតទូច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 អូយច្រើនមែនតើតាមបងដឹងខ្លះណាហ្នឹងអញ្ចឹងថ្ងៃក្រោយជួបគ្នាណាអរគុណចាអរគុណអូនចាចាលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីចាលោកអ្នកនាងបាញ់មិញនេះលោកអ្នកបានស្ដាប់ហើយកិច្ចសម្ភាសន៍របស់នាងខ្ញុំជាមួយនឹងលោករ៉េតសុផារ៉ាត់លោកគឺជានាយកប្រតិបត្តិក្រុមហ៊ុនជើងសារធានារ៉ាប់រងអេលីត Insurance Cambodia PLC លោកបានជួយជួនលោកអ្នកនាងពាក់ព័ន្ធទៅនឹងការវិវត្តនៃវិស័យធានារ៉ាប់រងនៅកម្ពុជាឥឡូវហ្នឹងកិច្ចសន្ទនារបស់នាងខ្ញុំជាមួយនឹងលោករ៉េតសុផារ៉ាត់បានឈានចូលដល់ទីបញ្ចប់ទៅហើយហើយប្រសិនបើកិច្ចសន្ទនារបស់នាងខ្ញុំជាមួយនឹងលោករ៉េតសុផារ៉ាត់ខុសទាស់ដោយប្រការណាមួយមិនគប្បីនោះនាងខ្ញុំក៏សូមខន្តីអភ័យទោសហើយសូមគោរពជូនពរដល់សម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាទាំងអស់សូមសូមប្រកបតែសេចក្តីសុខគ្រប់ប្រការឱកាសក្រោយជួបគ្នាទៀតតាមពេលវេលានឹងម៉ោងដដែលនាពេលនេះនាងខ្ញុំរួមជាមួយនឹងលោករ៉េតសុផារ៉ាត់និងក្រុមការងារទាំងអស់សូមគោរពលាសូមអរគុណ